ការយល់ច្រឡំអំពីសេរីភាពអរិយធម៌តើបងប្អូនស្គាល់អ្វីទៅជាសេរីភាពអរិយធម៌ដែរឬទេមនុស្សជាទៅគឺចង់បានអ្វីដែលហៅថាជាសេរីភាពអរិយធម៌ប៉ុន្តែអ្វីដែលចង់បាននោះជាទូទៅគឺមិនសូវជាទទួលបាននូវលទ្ធផលដោយការគិតនោះទេពីព្រោះថាការកសាងទ្រព្យសម្បត្តិឬក៏ការកសាងប្រាក់ចំណូលដែលឈានទៅដល់ការរកបាននូវសេរីភាពអរិយធម៌គឺវាមិនងាយស្រួលឬក៏វាមិនមានផ្លូវកាត់ណាមួយនោះទេជំនួសមកវិញនៅអ្វីដែលហៅថាការយល់ច្រឡំអំពីសេរីភាពអរិយធម៌បងប្អូនគួរតែមានភាពជឿជាក់ទៅលើអរិយធម៌ភាពជឿជាក់ទៅលើអរិយធម៌គឺមានន័យថាបងប្អូនដឹងនៅសមត្ថភាពរបស់ខ្លួនឯងថានឹងអាចមានលទ្ធភាពក្នុងការរលុយមានលទ្ធភាពក្នុងការធ្វើការងារនិងមានលទ្ធភាពក្នុងការកសាងប្រាក់ចំណូលកសាងទ្រព្យសម្បត្តិឈ្មោះទៅរកសេរីភាពអរិយធម៌ហើយនេះបងប្អូនត្រូវតែដឹងថាដំណាក់កាលនៃការកសាងនៃសេរីភាពអរិយធម៌គឺផ្ដើមចេញពីភាពជឿជាក់ទៅលើអរិយធម៌ភាពជឿជាក់ទៅលើអរិយធម៌គឺបងប្អូនត្រូវតែយល់ថាតើភាពជឿជាក់បែបថ្មីគឺបងប្អូនមានសមត្ថភាពនិងជំនាញណាមួយជាក់លាក់ក្នុងការរកប្រាក់ចំណូលក្នុងការកសាងនៅប្រាក់ចំណូលរបស់បងប្អូនឥឡូវនេះជំហានដំបូងដើម្បីឆ្ពោះទៅកាន់ពាក្យថាសេរីភាពហិរញ្ញវត្ថុបងប្អូនត្រូវតែមានភាពជឿជាក់ទៅមុនទៅលើផ្នែកហិរញ្ញវត្ថុពេលណាដែលបងប្អូនបានទទួលបាននូវភាពជឿជាក់ផ្នែកហិរញ្ញវត្ថុគឺពេលនោះបងប្អូនទទួលបាននូវសុខភាពផ្លូវចិត្តល្អមានសុវត្ថិភាពហើយបងប្អូនជឿជាក់ទៅលើដំណើរនៃកិច្ចការទាំងឡាយដែលបងប្អូននឹងទៅធ្វើឬក៏ក្នុងផែនការទាំងឡាយដែលបងប្អូននឹងធ្វើពីព្រោះថាបងប្អូនដឹងថាខ្លួនឯងមានសុវត្ថិភាពប៉ុណ្ណាមានជំនាញអ្វីខ្លះក្នុងការកសាងទ្រព្យសម្បត្តិនិងការកសាងប្រាក់ចំណូលរបស់បងប្អូនហើយនេះចំណុចចាប់ផ្ដើមក្នុងការកសាងតរសេរីភាពហិរញ្ញវត្ថុបងប្អូនត្រូវតែមានជំនាញបងប្អូនត្រូវតែមានចំណេះដឹងក្នុងការធ្វើកិច្ចការអ្វីមួយដែលច្បាស់លាស់ជំនាញនិងចំណេះដឹងនោះទៀតសោះបងប្អូនត្រូវតែស្វែងយល់ពីអ្វីដែលមាននៅក្នុងខ្លួនរបស់បងប្អូនហើយបងប្អូនអាចឆោងចាប់នៅជំនាញនោះតាមរយៈការរៀនសូត្រតាមរយៈការទទួលបាននៅបទពិសោធន៍នៅក្នុងកិច្ចការអ្វីមួយឬក៏ការតំណែងតំណងក្នុងសង្គមដែលនៅតាមលក្ខខណ្ឌនៃដំណើរជីវិតរបស់បងប្អូននៅពេលដែលបងប្អូនទទួលបាននៅជំនាញណាមួយច្បាស់លាស់បងប្អូននឹងអាចបោះវែងដឹងថាអ្វីគឺជាការកសាងទ្រព្យសម្បត្តិពីព្រោះថាជំនាញនោះវានឹងឲ្យបងប្អូនដឹងថាតើបងប្អូនអាចមានលទ្ធភាពក្នុងការផលិតនៅប្រាក់ចំណូលបានប៉ុណ្ណាហើយវាជាប្រភេទកម្រិតនៃចំណូលប្រភេទណាកម្រិតនៃប្រភេទចំណូលគឺជាហៅថា cycle របស់ cash flow ដែលបងប្អូនត្រូវតែចាប់ផ្ដើមយល់ពីដំណាក់កាលទី1ទី2ទី3ទី4ទី5រហូតដល់ដំណាក់កាលនៃសេរីភាពហិរញ្ញវត្ថុហើយនេះវាមិនមានផ្លូវកាត់ណាមួយដែលធ្វើឲ្យយើងក្រំតែចង់បានពាក្យថាសេរីភាពអរិយវត្ថុឲ្យបងប្អូនធ្វើបាននោះទេបងប្អូនត្រូវតែដឹងអំពីកម្រិតនៃការកសាងនៃប្រាក់ចំណូលទៅមុនរបៀបនៃការកសាងនៃប្រាក់ចំណូលគឺចាប់តាមពីជំនាញនេះឲ្យបងប្អូនតើជំនាញនោះវាជាជំនាញដែលជាប្រភេទជំនាញចំណូលខ្ពស់អាចរកប្រាក់ចំណូលបានខ្ពស់ដែរឬទេជំនាញចំណូលខ្ពស់គឺជាជំនាញទាំងឡាយណាដែលធ្វើឲ្យបងប្អូនទទួលបាននៅប្រាក់ចំណូលខ្ពស់ហើយប្រាក់ចំណូលខ្ពស់គឺជាកម្រិតទី1ដែលបងប្អូនអាចទទួលបាននៅសុវត្ថិភាពបងប្អូនអាចទូទាត់នៅវិក័យប័ត្របងប្អូនអាចទូទាត់នៅថ្លៃហូបចុកការស្នាក់នៅឬក៏ការសិក្សាឬក៏ការគ្រប់គ្រងនៅក្នុងជីវភាពរស់នៅបានបន្តមកទៀតជំនាញចំណូលខ្ពស់នេះគឺជាការកសាងឲ្យបងប្អូនបន្តនៅការវិនិយោគដើម្បីកសាងនៅក្នុងទ្រព្យសម្បត្តិរបស់បងប្អូនហើយនៅក្នុងដំណាក់កាលនៃការវិនិយោគក្នុងការកសាងនៅទ្រព្យសម្បត្តិទាំងនោះវាមានរយៈពេលអាចវិញឬក៏ខ្លីអាស្រ័យលើជំនាញនិងបទពិសោធន៍របស់បងប្អូនបន្តទៀតដើម្បីទៅកសាងទៅដល់កម្រិតមួយដែលបងប្អូនគិតថាបងប្អូនមានគ្រប់គ្រាន់ទទួលបាននៅសេរីភាពអរិយវត្ថុសេរីភាពអរិយវត្ថុគឺចង់មានន័យថាយើងធ្វើអ្វីក៏បានយើងចង់ទៅណាក៏បានយើងមិនធ្វើការងារក៏យើងមានអាចមានលទ្ធភាពក្នុងការរកប្រាក់ចំណូលបានមិនមែនបងប្អូនមិនមានការងារអីមួយច្បាស់លាស់ហើយបងប្អូនគិតថាបងប្អូននឹងទៅកសាងសេរីភាពហិរញ្ញវត្ថុបាននោះទេវាទាមទារឲ្យយើងមានផ្លូវដើរមាន goal មាន vision ហើយនឹងការវិភាគនៅកិច្ចការអ្វីដែលបងប្អូនកំពុងធ្វើបើបងប្អូនរត់ទៅរកនៅការកសាងទ្រព្យសម្បត្តិកិច្ចការដែលបងប្អូនបង
ែលកំពុងធ្វើបងប្អូនត្រូវវិភាគថាតើទំហំនៃការងារដែលបងប្អូនធ្វើវាកសាងនៅទំហំប្រាក់ចំណូលបានប្រមាណណាចុះបើវាបានតិចយើងធ្វើមិនបើវាបានច្រើនហើយបើវាបានច្រើនហើយយើងចេះធ្វើអ្វីឲ្យវាដំណើរការបន្តទៀតទៅលើប្រាក់ចំណូលដែលយើងទទួលបានដើម្បីឈ្មោះទៅកាន់នៅពេលវេលាជីវិតហើយយើងអាចចាយពេលវេលាជីវិតរបស់យើងជាមួយនឹងសេរីភាពរៃវត្ថុទាំងនោះហើយនេះជំហានទី1មុនទៅកសាងនៅសេរីភាពរៃវត្ថុគឺការកសាងភាពជឿជាក់ផ្នែករៃវត្ថុសិនបានន័យថាបើយើងនិយាយសាមញ្ញគឺយើងមានភាពជឿជាក់ក្នុងការរលុយសិនដើម្បីមានភាពជឿជាក់ក្នុងការរលុយគឺដូចខ្ញុំលើកឡើងខាងលើបងប្អូនត្រូវតែដឹងខ្លួនឯងច្បាស់ថាទោះបីជាស្ថិតក្នុងស្ថានការណ៍ណាក៏ដោយក៏បងប្អូនអាចមានសមត្ថភាពក្នុងការរលុយបានបងប្អូនត្រូវដឹងថាទីផ្សារគឺប្រែប្រួលសេដ្ឋកិច្ចតែងតែប្រែប្រួលរដ្ឋាភិបាលតែងតែប្រែប្រួលសង្គមតែងតែប្រែប្រួលមនុស្សតែងតែប្រែប្រួលឬក៏គោលនយោបាយតែងតែប្រែប្រួលហើយនេះពេលណាបងប្អូនមានភាពជឿជាក់ទៅលើការកសាងនៅហិរញ្ញវត្ថុរបស់បងប្អូនគឺទោះបីជាយើងស្ថិតក្នុងស្ថានភាពមួយណាក៏ដោយក៏បងប្អូនមានភាពបត់បែនដែលអាចរកចំណូលឬក៏រកលុយបានដូចគ្នាត្រង់ថាវាមានភាពរលូនមិនរលូនប៉ុន្តែគឺវាទៅមុខដោយសារតែបងប្អូនមានភាពជឿជាក់បងប្អូនមានជំនាញមួយច្បាស់លាស់ទោះបីជាយើងស្ថិតក្នុងស្ថានភាពដែលខ្ញុំលើកឡើងខាងលើប្រហែលចំណុចនេះក៏ដែរហើយនេះជំហានទី1នៃការកសាងអរិយវត្ថុគឺការជឿជាក់ទៅលើផ្នែកអរិយវត្ថុជាមួយនឹងវីដេអូនេះតើបងប្អូនមានគំនិតយោបល់យ៉ាងណាដែរប្រសិនបើបងប្អូនមានអ្វីដែលចង់បន្ថែមនៅក្នុងវីដេអូនេះបងប្អូនអាចចែករំលែកនៅក្នុងវីដេអូនេះបានជាចុងក្រោយសូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងជោគជ័យនៅក្នុងដំណើរជីវិតសូមអរគុណ។